បាទខ្ញុំបាទសូមអរកាយគោរពនិងជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាផងដែរបាទបាទឆ្លៀតពេលទំនេរពីការងារខ្ញុំបាទក៏បានលើកយកនៅអត្ថបទមួយដើម្បីធ្វើការបកស្រាយដែលមានចំណងជើងថាកុំចេះតែភ័យខ្លាចដែលមានអត្ថន័យនិងខ្លឹមសារដូចតទៅ បាទវាជាការពិតណាស់មនុស្សយើងម្នាក់ម្នាក់តែងតែមានចិត្តខ្លាចញញើតរវាងគ្នានឹងគ្នាក៏ប៉ុន្តែការខ្លាចញញើតទាំងអស់នោះមិនមែនសុទ្ធតែត្រូវខ្លាចពិតប្រាកដនោះទេខ្លាចភាគច្រើនគឺមិនត្រឹមត្រូវមិនសមហេតុផលខ្លាចដោយខ្វះការគិតពិចារណាឲ្យបានស៊ីជម្រៅដូចជា ការខ្លាចទៅលើបុណ្យស័ក្តិទ្រព្យសម្បត្តិកាយសម្បទាវងត្រកូលកម្រិតនៃចំណេះដឹងសម្ដីប្រហឿនកោងកាចកាយវិការច្រងេងច្រងាងសម្លៀកបំពាក់លយឆាយជាដើមការខ្លាចទាំងអស់នេះគឺមានតែសម្បកក្រៅមិនមានការយល់ដឹងឲ្យបានច្បាស់លាស់ខ្លាចដោយគ្រាន់តែឮគេថាវាហាក់បីដូចជា ខ្លាចរូបតោក្រដាស់លាបពាក់ស្បែកខ្លាកំភ្លើងអត់គ្រាប់ដើមមានតែស្រោមអញ្ចឹងដែរអ្វីដែលត្រូវខ្លាចបំផុតរបស់មនុស្សគឺអ្នកដែលមានប្រាជ្ញាជ្រៅជ្រះនិងចិត្តធំទោះបីមានមាឌតូចល្អិតស្គមកំប្រឹងទៀបកន្ទឿគ្មានទ្រព្យសម្បត្តិគ្មានបុណ្យស័ក្តិអ្វីក៏ដោយអ្នកមានប្រាជ្ញានិងមានចិត្តធំម្នាក់អាចដឹកនាំប្រយុទ្ធយកឈ្នះលើអ្នកដែលគ្មានប្រាជ្ញារាប់ពាន់អ្នកបានព្រោះពន្លឺនៃប្រាជ្ញាគឺវាភ្លឺជាងពន្លឺនៃអគ្គិសនីរាប់ពាន់ដងទោះមានវត្ថុកម្រាស់មហាកំផែងមកបិទបាំងរារាំងក៏នៅតែអាចមើលឃើញគិតដល់ដែរការគិតឲ្យបានត្រឹមត្រូវដើម្បីជៀសវាងសេចក្តីភ័យខ្លាចឬភាពកំសាកដែលកើតមាននៅក្នុងចិត្តដែលមិនសមហេតុសមផលនោះគឺយើងត្រូវគិតថាគេគ្មានអ្វីល្អអស្ចារ្យជាងយើងនោះទេគឺមនុស្សដូចតែគ្នាមានខ្លួនមួយមានដៃពីរជើងពីរមាត់ត្រចៀកច្រមុះអណ្ដាតដូចតែគ្នាមានជីវិតតែមួយគ្មានពីរបីហើយជីវិតទាំងអស់សុទ្ធតែផ្សំឡើងពីធាតុទាំង4គឺទឹកដីភ្លើងខ្យល់ដូចតែគ្នាទាំងអស់មិនមែនផ្សំឡើងពីឆ្អឹងដៃស្បែកស្ពាន់ដល់ថ្នាក់កាប់មិនមុតដុតមិនឆេះឯណាពេលកើតឡើងមកដំបូងគឺខ្លួនទទេដូចតែគ្នាគ្មានយកអ្វីមកតាមជាមួយមានតែខ្លួនមួយពេលចាស់ទៅវិញងាប់ដូចតែគ្នាគ្មាននរណាម្នាក់ជៀសវាងផុតបាននោះទេកើតមកមួយជាតិធាតុមួយចានយកអ្វីទៅជាមួយក៏មិនបានគឺទៅខ្លួនទទេដដែលបើនរណាបំពេញច្បាប់ឬធ្វើខុសច្បាប់នឹងទទួលទោសដូចតែគ្នាកើតមកជាកូនប្រុសដើមទ្រូង5ហាត់គ្មានអ្វីត្រូវខ្លាចស៊ូស្រក់ឈាមតែមិនស្រក់ទឹកភ្នែកស៊ូស្លាប់តែមិនលុតជង្គង់មូលហេតុដែលគេមានទ្រព្យសម្បត្តិច្រើនមានបុណ្យស័ក្តិខ្ពស់មានចំណេះដឹងខ្លាំងជាងយើងមកពីគេមានឱកាសមុនយើងតែប៉ុណ្ណោះគ្មានអ្វីអស្ចារ្យទេប៉ុណ្ណឹងប៉ុណ្ណឹងនៅលើលោកនេះគ្មាននរណាខ្លាំងជាងនរណានោះទេវាគ្រាន់តែមួយខណៈពេលម្នាក់តែប៉ុណ្ណោះខ្ញុំមិនខ្លាចទេហ្វូងតោដែលដឹកនាំដោយជាមតែខ្ញុំខ្លាចបំផុតហ្វូងជាមដែលដឹកនាំដោយតោតែប៉ុណ្ណោះ។